ួរគណៈបដីលោកគណៈកម្មាធិការលោកគ្រូអ្នកគ្រូសិស្សានុសិស្សរបស់វិទ្យាល័យទីនេះទាំងអស់នេះខ្ញុំនេះខ្ញុំមានឈ្មោះថាលីណាជាសិស្សានុសិស្សទី8នៃសាលានេះសមត្ថភាពទីតាំងអូឡាំពិកថ្ងៃនេះខ្ញុំមានសេចក្តីសោមនស្សជាខ្លាំងដែលបានចូលរួមកម្មវិធីនិយាយបង្រៀនជាសាធារណៈដែលនាងខ្ញុំនៅបកស្រាយវិធីប្រធានបទមួយមានចំណងជើងថាអរយៈដែលប្រេឈើដើម្បីជាស្ពានឈានទៅរកការបកស្រាយយ៉ាងស៊ីជម្រៅនាងខ្ញុំសូមលើកយកពាក្យប្រលឹងជំនុំ2ដើម្បីបកស្រាយពាក្យទី1ផលប្រយោជន៍បើតាមវចនានុក្រមសម្ដេចសង្ឃរាជជួនណាតបានឲ្យយោងដែលពាក្យនេះថាសេចក្តីរុងរឿងការរីកដុះដាលការរីកដុះដាលដែលប្រកបទៅដោយប្រកបទៅដោយការកាការនិងឬការផលពាក្យទី2ប្រៃឈើអឺបើតាមនិយមម្ដាយពាក្យនិយមបើតាមបច្ចុប្បន្នក្នុងម្ដាយបានឲ្យនិយមម្ដាយពាក្យនេះថាធម្មជាតិជារុក្ខជាតិឈើឬប្រភេទដែលដុះក្នុងព្រៃសរុបសេចក្ដីមកប្រធានបទខាងលើចង់និយាយអំពីចំណុចល្អល្អអឺឬការកាត់ផលរបស់រុក្ខជាតិឈើឬប្រភេទដែលដុះក្នុងព្រៃដូចនេះតាមជាតិចូលមួយចំនួនបានស្វែងយល់ដឹងពីអបដែលរបស់ព្រៃឈើហើយនៅនៅជាក់ស្ដែងជាតិមួយចំនួនមិនទាន់បានយល់ដឹងពីព្រៃឈើនៅឡើយទេដូចនេះអឺដូច្នេះថ្ងៃនេះខ្ញុំនឹងលើកយកចំណុចសំខាន់សំខាន់ចំនួន3ដើម្បីមកបកស្រាយអំពីអបដែលព្រៃឈើចំណុចទី1ព្រៃឈើជាចំណុចរបស់សត្វព្រៃជាការប៉ុណ្ណាប្រៃឈប់អសត្វព្រៃមិនអាចរស់នៅក្នុងអមិនអាចរស់នៅខាងក្រៅដោយសត្វចិញ្ចឹមឬសត្វដទៃទៀតបានទេគឺវាអាចរស់នៅបានតែក្នុងសួនសត្វឬក៏ប្រៃតែម្ដងក៏ប៉ុន្តែកន្លែងដែលល្អសម្រាប់វាបំផុតគឺប្រៃឈើព្រោះនៅក្នុងប្រៃវាមានអគឺមានអាហារដែលវាត្រូវការដែលវាត្រូវការអជារៀងរាល់ថ្ងៃវាមានភាពសមទៅនឹងបរិស្ថានជុំវិញខ្លួននិងអឺមានសេរីភាពចំពោះខ្លួនវាដែលជាអឺដែលអាចធ្វើឲ្យវាមានអារម្មណ៍ថាពួកវាមានសុខភាពល្អចំណុចទី2 pressure ជាសារៈប្រយោជន៍របស់មនុស្សមនុស្សគ្រប់រូបអឺប្រជាជនមួយចំនួនតែងតែមានការខ្វះខាតចំពោះរបស់របរប្រើប្រាស់ផ្សេងផ្សេងដូច្នេះជាពិសេសគឺប្រជាជនកសិករអឺដូច្នេះពួកគាត់អាចយកព្រៃឈើមកអាចយកឈើមួយចំនួនមកកែច្នៃធ្វើជារបស់របរប្រើប្រាស់ផ្សេងផ្សេងដូចជាពូថៅកាប់បាត់ចោលឬក៏របស់ផ្សេងផ្សេងគឺដូចជាគ្រឿងសង្ហារឹមជាដើមក៏ប៉ុន្តែគាត់ក៏អាចយកវាមកកែច្នៃធ្វើជាលំនៅឋានសម្រាប់ជ្រកកោនបានដូចគ្នាចំណុចទី3ដែលជាចំណុចចុងក្រោយគឺព្រៃឈើជាចំណុចព្រៃឈើជាប្រភពអុកស៊ីសែនបាទនេះខ្ញុំមាននិយាយថាព្រៃឈើជាប្រភពអុកស៊ីសែនព្រោះព្រៃឈើជាអ្នកធ្វើដែលស្វែងសំយោគដើម្បីបញ្ចេញអុកស៊ីសែនព្រោះនៅពេលយកព្រៃឈើជាអ្នកស្រូបយកឧស្ម័នកាបូនិកដើម្បីបញ្ចេញឧស្ម័នអុកស៊ីសែនដែលបញ្ចេញអុកស៊ីសែននៅពេលថ្ងៃអឺហើយព្រៃឈើក៏ជាអ្នកថែរក្សាស្រទាប់អូសូនដូចគ្នានៅពេលនេះការបកស្រាយរបស់ខ្ញុំក៏ឈានដល់ទីបញ្ចប់ហើយអឺយើងអឺដូច្នេះយើងជាកលបតកលតាផ្នែកទាំងអស់គ្នាយើងពួកបបបីនាំគ្នាឲ្យតម្លៃទៅលើព្រៃឈើដែលពួកក៏បង្ហាញគ្នាសូមអរគុណបាទ
bà con ba nữ là mì con sử mạnh thì ra này phê chơ lúc hú cho bà con chui mình vô bằng thêm đi à thả bà giói phê chơ đại phê chơ ai chui ca kia sử to bầu rồi ta phê chơ miên xa được thiên ở quay sống khánh nếu có miên ở quay đại ai chui sử to bầu rồi mà Smartphone chat.